សាជីវកម្ម China Three Gorges ដែលហៅកាត់ថា CTG ដែលជាសហគ្រាសអភិវឌ្ឍវិរិយអកេសនីដ៏ធំបំផុតរបស់ពិភពលោកនិងជាក្រុមហ៊ុនធម្មពលស្អាតបំផុតរបស់ប្រទេសចិនកាលពីថ្ងៃអង្គារបានប្រកាសថាសមត្ថភាពផលិតដែលបានដំឡើងសរុបរបស់ខ្លួនមានលើសពី100លានគីឡូវ៉ាត់ដោយធម្មពលស្អាតមានចំនួន 96% សហការឧបត្ថម្ភដោយធនាគារអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមចាប់តាំងពីដើមឆ្នាំនេះ CTG បានបន្ថែមសមត្ថភាពផលិតធម្មពលដែលបានដំឡើង 13.5 លានគីឡូវ៉ាត់ហើយទិន្នន័យបង្ហាញថាសមត្ថភាពដំឡើងសរុបរបស់វាឈានដល់101លានគីឡូវ៉ាត់ដែលស្មើនឹងសមត្ថភាពរបស់ស្ថានីយ៍វារីអកេសនី 4.5 Three Gorges ដែលមានសមត្ថភាពដំឡើងធំបំផុតរបស់ពិភពលោកសមត្ថភាពសម្រាប់ផលិតវារីអកេសនីពីធម្មពលស្អាតលើពី96លានគីឡូវ៉ាត់ដែលស្មើនឹង 96% នៃចំនួនសរុបគ្រឿងម៉ាស៊ីនផលិតទូបិនវារីអកេសនីទី5ក្នុងចំណោម16គ្រឿងនៅក្នុងស្ថានីយ៍វិរិយអកេសនីបៃហឺថានដែលជាស្ថានីយ៍វិរិយអកេសនីធំជាងគេបំផុតរបស់ពិភពលោកដែលត្រូវបានសាងសង់ដោយ CTG ត្រូវបានដាក់ឲ្យដំណើរការកាលពីថ្ងៃច័ន្ទវាស្ថិតនៅចម្ងាយប្រហែល28គីឡូម៉ែត្រពីទីប្រជុំជនសាផាក្នុងទីក្រុងយ៉ាងជៀងភាគខាងត្បូងខេត្តកងតុងប្រទេសចិនអង្គភាពផលិតខ្យល់ជាច្រើននៃកសិដ្ឋានខ្យល់នៅឆ្នេរសមុទ្រដំបងគេរបស់ប្រទេសចិនដែលសាងសង់ដោយ CTG ត្រូវបានដាក់ឲ្យដំណើរការនាពេលថ្មីៗនេះជាមួយនឹងសមត្ថភាពដំឡើងសរុប440,000គីឡូវ៉ាត់ស្ថិតនៅចម្ងាយប្រហែល50គីឡូម៉ែត្រពីតំបន់រូតុងក្នុងទីក្រុងណានថងនៃខេត្តជៀងស៊ូភាគខាងកើតប្រទេសចិនដែលជាបណ្ដុំដំបូងនៃគម្រោងធម្មពលខ្យល់ចេញពីឆ្នេរសមុទ្រដំបងគេរបស់អាស៊ីដែលប្រើប្រាស់បច្ចេកវិទ្យាបញ្ជូនចរន្តវ៉ល់ខ្ពស់ដែលអាចបត់បែនបាននិងសាងសង់ដោយ CTG បានចាប់ផ្ដើមបញ្ជូនអគ្គិសនីទៅកាន់បណ្ដាញអគ្គិសនីជៀងស៊ូកាលពីថ្ងៃច័ន្ទនៅពេលបញ្ចប់នឹងដំណើរការជារួមសមត្ថភាពដំឡើងសរុបនៃគម្រោងនឹងមានប្រមាណ 800,000 គីឡូវ៉ាត់